ទទួលបាននៅវីដេអូថ្មីៗពី Channel ខ្ញុំបាទសូមបងប្អូនទាំងអស់គ្នាចូលទៅកាន់ YouTube បាទបន្តមកទៀតសូមបងប្អូនចុចយកផ្ទាំងសញ្ញា Search ហើយបងប្អូនវាយពាក្យថា Pro KM បាទគឺវាយពាក្យថា Pro KM បន្តមកទៀតសូមបងប្អូនទាំងអស់គ្នាចុចយកពាក្យថា Subscribe បន្តមកទៀតសូមបងប្អូនទាំងអស់គ្នាចុចយកសញ្ញារូបកណ្ដឹងបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាចុចយកពាក្យថា All បាទជាការស្រេចអញ្ចឹងនៅពេលដែលខ្ញុំបាទផុសនៅវីដេអូថ្មីថ្មីបងប្អូនទាំងអស់គ្នានឹងឃើញនៅវីដេអូថ្មីថ្មីរបស់ខ្ញុំបាទបាទសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់រាប់អាននៅក្នុងវីដេអូនេះខ្ញុំបាទនឹងបង្រៀនបងប្អូនទាំងអស់គ្នាពីរបៀបនៃការថែរក្សានៅChannel របស់យើងកុំឲ្យ Spam ណាអូខេតើគេធ្វើមិនអញ្ចឹងយើងចំពោះយើងធ្វើ YouTube អញ្ចឹងយើងត្រូវតែ care វាហើយត្រូវតែថែរក្សាវាហើយបាទត្រូវប្រយ័ត្នឲ្យហើយតើគេធ្វើយ៉ាងណាពីវិធីនៃការការពារ Channel របស់យើងបាទ Channel YouTube របស់យើងកុំឲ្យ Spam គឺអ្នកនរគ្នាដឹងហើយថាការ comment មានការ comment មិនល្អទាំងការ comment សុំ subscribe ទាំងការបោះ link ផ្សេងៗអញ្ចឹងយើងត្រូវតែការពារនៅ channel របស់យើងកុំឲ្យ spam channel អូខេតើយើងត្រូវធ្វើដូចម្តេចអូខេអូខេតាឥឡូវបងប្អូនទាំងអស់គ្នាអាចក្លិចមើលនៅលើកញ្ចក់ទូរស័ព្ទដៃទាំងអស់គ្នាខ្ញុំបាទនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាតែម្ដងឲ្យចេះទាំងអស់គ្នាអញ្ចឹងថែរសាទាំងអស់គ្នាតើគេធ្វើម៉េចរបៀបម៉េចណាអូខេតោះឥឡូវយើងចូលទៅមើលលើកញ្ចក់ទូរស័ព្ទដៃទាំងអស់គ្នាដើម្បីចេះទាំងអស់គ្នាដើម្បីថែរសានៅ account channel YouTube របស់យើងទាំងអស់គ្នាដើម្បីរកលុយនៅលើ online អូខេតោះ let's go អូខេបងប្អូនទាំងអស់គ្នាឥឡូវបងប្អូនទាំងអស់គ្នាចូលទៅកាន់ channel YouTube ចូលទៅកាន់ stream ហ្នឹងហើយអូខេឥឡូវយើងចូលទៅកាន់ stream ទាំងអស់គ្នាដើម្បីទៅកំណត់ទៅ care បាទទៅថែរក្សានៅ account YouTube របស់យើងកុំឲ្យ spam បាទអូខេហើយបងប្អូនអរគ្នាអាចចុចយកដាក់នៅកន្លែង desktop បាទ desktop នឹងហើយដាក់កន្លែង desktop size ដើម្បីវាមានទម្រង់លក្ខណៈដូចជា computer ណាអូខេនឹងហើយបន្តមកបងប្អូនអរគ្នាចូលទៅកាន់ channel YouTube បងប្អូនទាំងអស់គ្នាឬក៏បងប្អូនយកកន្លែង studio អូខេបងប្អូនអរគ្នានេះគឺជាកញ្ចក់ទូរស័ព្ទដៃរបស់ខ្ញុំបន្ទាប់ពីបងប្អូនអរគ្នាចុចលើរូប channel យើងហើយបងប្អូនយកកន្លែង your channel បាទ your channel អូខេបន្តមកវានឹងនាំបងប្អូនអរគ្នាទៅកាន់ channel បងប្អូនអរគ្នាអូខេអូโอเคทอยกลายวินสันโอเคអញ្ចឹងបន្តមកទៀតបងប្អូនទាំងអស់គ្នាចែកយកកន្លែង YouTube Studio កន្លែងបាត់តានឹងហើយ YouTube Studio ត្នេះហ្នឹងនេះត្នេះហ្នឹងហើយអូខេអូខេបន្ទាប់ពីមកចូលដល់លក្ខណៈបែបនេះអញ្ចឹងបងប្អូនទាំងអស់គ្នាអូវាចូលក្រុមបាទអូវាចូលក្រុមដើម្បីយើងកំណត់វាបាទយើងថែរសាហើយយើងព្យាបាលឬក៏យើងថែរសាហើយហើយបងប្អូនអូចូលក្រុមហើយបងប្អូននឹងឃើញពាក្យថាកលែងសញ្ញា setting បាទកលែងសញ្ញា setting ត្រង់នេះបាទនេះតនេះអូខេហើយបងប្អូនចុចយកកលែងសញ្ញា setting មកហើយបងប្អូននឹងឃើញពាក្យថា community បាទ communityគឺសម្រាប់ការពីនៅខមរបស់យើងបាទអូខេបន្ទាប់ពីចុចយកកន្លែង community ហើយវានឹងលោតអោយបាទវានឹងលោតអោយបាទនៅផ្ទាំងនេះបាទអញ្ចឹងខ្ញុំធ្វើការបញ្យលផ្ទាំងនឹងបាទធ្វើការបញ្យលឲ្យបងប្អូនអរគ្នា add អូខេអូខេអឺខ្ញុំបានដាក់នៅនឹងទេអឺផ្ទាំងអាលើនេះគឺអាលើ2នាក់អាលើ2នាក់គឺសម្រាប់ដាក់នៅ channel អ្នកនរគ្នាអាចយក link មកដាក់មកហើយ
អាតំណងទីនឹងគឺចង់និយាយថានៅពេលដែលនៅពេលដែលគេ comment អញ្ចឹងបងប្អូនទាំងអស់គ្នាដាក់នៅ channel អ្នកផ្សេងអញ្ចឹងឬក៏ channel ណាមួយអញ្ចឹង channel នឹងឃើញនឹងអាចលុបបានណានឹងអាចលុបនៅ comment នៅលើ channel របស់យើងបានអាកន្លែងដាក់ទាំងពីរហ្នឹងហើយយើងអាចត្រួតពិនិត្យមើលបានណាអញ្ចឹងមកថាអាទាំងពីរហ្នឹងគឺយើង add channel គេចូលហើយយើងអាចដាក់នៅ channel មួយណាមួយដើម្បីឲ្យគេមើលឃើញ comment នោះហើយអាចលុបនៅ comment នោះបានអូខេអូខេឥឡូវបងប្អូនអូចក្រមខ្ញុំចង់បង្ហាញក្រមអូខេអញ្ចឹងបងប្អូនអរគ្នានេះអាកន្លែងក្រមនេះអាកន្លែងពាក្យថា block word បាទ block word អញ្ចឹងបងប្អូនអរគ្នាសរសេរពាក្យដែលមិនគូដូចជា sub for sub ដូចជា subscribe ដូចជាចាំតលេងផ្ទះខ្ញុំបាទអាចឈួតអាចកែសងវិញផងខ្ញុំសាប់បងហើយបងសងវិញផងអញ្ចឹងបងប្អូនទាំងអស់គ្នាសរសេរវាមកបាទសរសេរវាមកជិះវៀងការនៅពេលដែលមានប្រូខ្លះថាប្រូខ្លះគាត់ខមមិនទៅគឺអត់លូតកន្លែង public គេអញ្ចឹងវាជុកកន្លែង spam ឬក៏ hot view ណាអូខេអញ្ចឹងបន្តមកទៀតបងប្អូនដាក់អានឹងអស់ហើយបាទបងប្អូនរមើពាក្យណាដែលវាមិនគប្បីហើយដាក់ហើយបងប្អូនទាំងអស់គ្នាចិច្ចធិចនេះណាហ្នឹងហើយទៅយកកន្លែង block link បាទ block link អញ្ចឹងមានន័យថាអា block link ហ្នឹងគឺមានន័យថាអញ្ចឹងនៅពេលដែលគេផុស link website ឬក៏ link YouTube វីដេអូរបស់គេអ្នកផ្សេងណាវា spam ណាវា spam អញ្ចឹងយើងដាក់នេះមកនៅពេលដែលគេដាក់ទៅគឺអត់នេះទេវាការពារបាទវាការពារណាវាការពារអញ្ចឹងអត់នេះគឺមានន័យថា block link គឺមានន័យថាយើងមិនអាចដាក់ link URL ចូលទេណាlink ជា link website link facebook link youtube something ហ្នឹងហើយពេលបងប្អូនរៀបចំដាក់អស់ហើយបងប្អូនយកកន្លែងពាក្យថា save បាទយកកន្លែងពាក្យថា save អញ្ចឹងជាការស្រេចជាប់ហើយតែប៉ុណ្្នឹងឯងបាទអូខេអូខេបងប្អូនបាយមាញ់ខ្ញុំបានបង្រៀនបងប្អូនទាំងអស់គ្នាហើយពីរបៀបនៃការថែរក្សាបាទឬក៏ថែរក្សា channel របស់យើងកុំឲ្យ spam បាទគឺគេថែរក្សាមិនឬក៏ការការពារ channel របស់យើងកុំឲ្យ spam ដើម្បីធ្វើការរកលុយជាមួយនឹង YouTube បន្តទៀតណាខ្ញុំបានបង្រៀនបងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់នៅវីដេអូមួយនឹងហើយយកទៅអនុវត្តតាមបាទនឹងជោគជ័យនៅក្នុង YouTube អូខេខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀតកុំភ្លេចបាទយើងជួយគ្នាទៅវិញទៅមកបើសិនជាវីដេអូរបស់ខ្ញុំបាទមានប្រតិកម្មសូមបងប្អូនទាំងអស់គ្នាកុំអស់រំលងដើម្បីឲ្យខ្ញុំបាទបានថវិកាបាទហើយក៏បើសិនជាគ្រប់ត្រូលហ្នឹងហើយបើគ្រប់ត្រូលសូមកុំអស់រំលងប្រតិកម្មរបស់ខ្ញុំបាទណាហើយនៅពេលដែលបងប្អូនទាំងអស់គ្នាខមមិនអ្វីដែលល្អល្អខមមិនបាទមិនជាប្រមាថមិនបោះលីងបោះអីអញ្ចឹងខ្ញុំនឹងចូលទៅចុចនៅ Subscribe ភ្លាមអូខេមិនបានភ្លាមនៅពេលដែលខមមិនអញ្ចឹងខ្ញុំអាចបើកមើលហើយឃើញខ្ញុំនឹងចុច subscribe ឲ្យតែ comment ឲ្យតែបងប្អូនទាំងអស់គ្នាបានចុច subscribe ខ្ញុំហើយណាអូខេជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ